ឲ្យសិល្បៈគុនខ្មែរសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទក៏សូមអរគាយគោរពស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube ប្រដាល់ KX ឬក៏គុនខ្មែរប្រដាល់ដែលមានខ្ញុំបាទស្តង់ដាជាអ្នកអត្ថាធិប្បាយផ្ទាល់នៅក្នុង Channel បានវិលត្រឡប់មកវិញទៀតហើយហើយក៏បានដកស្រង់នូវជាព័ត៌មានថ្មីក្តៅដែលកំពុងតែផ្ទុះនៅតាមបណ្ដាញសង្គមដើម្បីលើកយកមកអានជម្រាបចែកជូនដល់ពុកម៉ែបងប្អូនពូអមីងមីលោកយាយលោកតាសម្ដាប់និងទស្សនាវីដេអូនៅក្នុង Channel ប្រដាល់ KX យើងខ្ញុំបាទពេញចិត្តសូមកុំភ្លេចចុចជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបានព្រឹត្តិការណ៍កីឡាជាតិនិងអន្តរជាតិថ្មីថ្មីនៅក្នុងដៃអស់លោកអ្នកភ្លាមៗឲ្យតែមានអ៊ីនធឺណិតនៅថ្ងៃនេះយើងមានជាសាច់រឿងថ្មីមែនតើដែលតកតងទៅនឹងអញ្ចឹងសោះបែកធ្លាយហើយសែនរ៉ាដេតទម្លាយរឿងសម្ងាត់រឿងអីណាដូច្នេះកុំឲ្យខាតពេលវេលាយូរយើងចូលទៅសាច់រឿងលំអិតនិងពិសដាដូចតទៅបានមកហើយពុកម៉ែបងប្អូនហេតុផលមួយក្នុងចំណោមហេតុផលផ្សេងទៀតដែលសែនរ៉ាដេតសម្រាប់ជ្រើសរើសយកក្លឹបប៉ែនកាក់គុនខ្មែរសម្រាប់បើកទំព័រថ្មីក្នុងអាជីពប្រដាល់គឺដោយសារសពថ្ងៃខ្លួនមានក្របខ័ណ្ឌជានគរបាលដូច្នេះពេលឡើងសង្វៀនប្រកួតត្រូវតំណាងឲ្យក្លឹបប្រដាល់ណាមួយដែលចំណោះឲ្យក្រសួងមហាផ្ទៃអូហូបាទល្អមែនតើទូយ៉ាងដូចក្លឹបប៉ែនកាក់គុនខ្មែរជាដើមសពថ្ងៃមានក្លឹបប្រដាល់ជាង20ដែលចំណោះឲ្យក្រសួងមហាផ្ទៃមានដូចជាមកតរាជសីកងចាក់រាជសីនាគរាជចតុមុខក្លារខាន់មានរិទ្ធតលៃដំរីមានរិទ្ធសាលវ័នកេឡាអាណាចក្រគុនខ្មែរថ្មគោលពោសានជ័យបាក់សីស្លាបដែកមីស្ទ័រលីគុនខ្មែរក្លឹបសិល្បៈអវិបុលដារិទ្ធពោសានជ័យកុលបុត្រគុនខ្មែរជាដើមអញ្ចឹងពុកម៉ែបងប្អូននេះគឺជាហេតុផលជារឿងសម្ងាត់មួយដែរដែលសែនរ៉ាដេតបានទម្លាយថាមូលហេតុអីបានជាគេជ្រើសរើសយកក្លឹបប៉ែនកាក់គុនខ្មែរជាមួយនឹងកីឡាករកម្ពុជាយើងមករូបទៀតគឺបានដូរចូលក្លឹបប៉ែនកាក់គុនខ្មែរជាផ្លូវការហើយណាអញ្ចឹងតាក់ទងទៅនឹងសាច់រឿងនេះខ្ញុំហ៊ានធានាក្លឹបប៉ែនកាក់គុនខ្មែរ2ឆ្នាំទៀតញាក់សាច់ណាគាត់ដល់លឺកីឡាករចាញ់ពីក្លឹបប៉ែនកាក់ញាក់សាច់មកណាកឡោស្រាលខ្លាំងហើយណាក្លឹបប៉ែនកាក់គុនខ្មែរសបោកឡោស្រាលហើយសុទ្ធតែកីឡាករលំដាប់កឡោស្រាលពងឡើងខ្លាំងពងតឡើងខ្លាំងចំណាយឲ្យសែនរ៉ាឌីវិញសែនរ៉ាឌីប្រកាសដំណឹងល្អដូចគ្នាណាសែនរ៉ាឌីប្រកាសពីការបើកទ្វាររបស់ប្អូនប្រុសដើម្បីទទួលការប្រកួតហើយនរណាចែចូវមុនបានមុនចែចូវក្រោយបានក្រោយរុះរាន់ឡើងបាទដល់ហើយពុកម៉ែបងប្អូនឥឡូវសែនរ៉ាឌីគេប្រកាសហើយនរណាគេចូលចែចូវប្អូនគេបានមុនអាហ្នឹងយកទៅវាយមុនទៅនរណាគេចែចូវបានក្រោយអាហ្នឹងវាយក្រោយទៅតែតាក់តងបានមុនគេហ្មងភីអានន្តតាក់តងបានសែនរ៉ាឌីទៅវាយមុនគេអញ្ចឹងនៅក្នុងពេលឆាប់ឆាប់នេះសែនរ៉ាដេនឹងឡើងប្រកួតនៅសង្វៀនភីអានន្តដើម្បីតេស្តសមត្ថភាពរបស់ខ្លួនផងថាតើវារស់រវើកបានប៉ុណ្ណាល្អនៅដល់កម្រិតណាណាស៊ូនឹងវាដូចដើមហើយនៅអញ្ចឹងអានេះជាការតេស្តសមត្ថភាពមួយនៅភីអានន្តល្អមែនទេណាតាំងពីអ្នកបងប្អូនគឺខ្ញុំស្រឡាញ់ពួកគាត់ល្អមែនទេសែនរ៉ាឌីសែនរ៉ាដេស្រឡាញ់ដល់បងគាត់មួយទៀតឆ្លាមសទៀតណាបបាក់ប្អូនបានល្អមែនទេបាក់ល្អមែនទេចំណែកឯនេះគឺពុកម៉ែបងប្អូនណាដែលចង់ស្គាល់ណាកីឡាករឆ្លាមសហើយជាមិនសូវជាមានអ្នកស្គាល់ប្រហែលទេដែលជាបងប្រុសច្បងរបស់ខ្ញុំហើយតែងតែបង្ហាត់ខ្ញុំកន្លងមកតែគាត់បានបោះបង់ចោលយូរហើយជួបគ្នាឆាប់ឆាប់នេះនេះគឺកាន់អាស៊ីបនេះគឺកីឡាករឆ្លាមសបងប្រុសរបស់កីឡាករសែនរ៉ាដេតនិងសែនរ៉ាឌីគាត់ហ្នឹងគឺជាអ្នកប្រហាត់សែនរ៉ាឌីសែនរ៉ាដេតជាច្រើនក៏គាត់អ្នកប្រហាត់គ្រូបង្ហាត់ពួកគាត់គឺលោកគ្រូអេបថននៅក្លឹបក្រសួងកសិកម្មពីមុនដែលខ្ញុំបានលើកឡើងហ្នឹងមានយេននីណាមានឃីមនីម៉ា
មានសែនតែឌីសែនតែដេតកំពែងខ្មៅឆ្លាមសនឹងសត្វតែសេរីពួកគាត់ហើយហាត់នៅក្លឹបក្រសួងកសិកម្មដែលមានឯកឧត្តមយុទ្ធពុធងជាអ្នកគ្រប់គ្រងក្លឹបហ្នឹងហើយគាត់ជាប្រធានក្លឹបហ្មងណាហើយគ្រូបងហាត់ធំគឺលោកអេពុធងអញ្ចឹងយើងងាកទៅសែនរ៉ាដេតបន្តិចសែនរ៉ាដេតក៏ជាប់កុងត្រាជាមួយសង្វៀនពិភពលោកដែរគឺ WLC World Lightweight Championship សែនរ៉ាដេតគឺជាកីឡាករកឡូស្រាលហើយគាត់បានចុះកិច្ចព្រមព្រៀងប្រកួតជាតារាកិត្តិយសនៅសង្វៀន WLC ហើយអញ្ចឹងយើងចាំអ៊ុតថាតាសែនរ៉ាដេតធ្វើបានល្អប៉ុណ្ណាសម្រាប់ការប្រកួតនៅ PNN ហើយក៏ចាំអ៊ុតទៀតថាតាសែនរ៉ាដេតធ្វើល្អដល់កម្រិតណានៅសង្វៀន WLC World Lightweight តែទោះយ៉ាងណាក៏ខ្ញុំនៅតែគិតថាសែនរ៉ាដេតនៅតែល្អការរលាស់ជើងទាត់20ជើងជាប់គ្នាក៏នៅតែល្អយើងមើលហើយខ្ញុំអានមុននេះដំណឹងល្អសែនរ៉ាឌីប្រកាសមកបើកផ្លូវប្រកួតនឹងគឺបើកផ្លូវឲ្យសែនរ៉ាដេតទេមុនដំបូងឃើញព័ត៌មាននេះខ្ញុំសប្បាយចិត្តខ្ញុំគិតថាអូប្អូនមកទីបងមកដែរមកមែនដល់ពេលមកមានណាក៏អត់មកទេណាគេមានមុខរបរគេធំដុំហើយសែនរ៉ាឌីគេមានមុខរបរជាអ្នកលក់ឡានគេបើកហាងលក់របស់ញ៉ាំណាអញ្ចឹងសែនរ៉ាឌីគេមានលុយច្រើនតែសែនរ៉ាដេតគាត់ដូចជាមិនដាច់ស្លាស់អស់អាឡ័យពីគុណខ្មែរទៅណាមិនឆ្ងាយក៏មកវិញអញ្ចឹងនេះគឺជាសាច់រឿងមួយដែលល្អសម្រាប់កម្ពុជារបស់យើងដែលកីឡាករដែលប្រុងនឹងបោះបង់អាជីពទៅហើយហើយត្រឡប់មកវិញចំណែកមករូបទៀតដែលប្រកាសចូលសង្វៀនវិញគឺឡាវសំណាងឡាវសំណាងគាត់វាយតែគីឡូ60ទេគាត់ប្រកាសគាត់ធ្វើគីឡូជិតគ្រប់ហើយគីឡូគាត់គឺឡើង6ជាងគីឡូខ្ទង់គីឡូ65 67អីនេះតែគាត់អត់ទេគាត់វាយឯងគាត់វាយគីឡូ60ហើយចូលវាយតបងគឺនៅមកហ្វាយខេមបូឌាគាត់វាយយកលុយប្រគ្រប់ទិញកង់3ឲ្យបងប្រុសពេជ្ររុនហេតុតែស្រឡាញ់ណាខ្វះលុយគ្រប់ចឹងគាត់ឡើងវាយយើងយកតម្លៃខ្លួនគាត់ទៅប្រមាណជួយទិញកង់3ឲ្យបងប្រុសពេជ្ររុននេះគឺជារឿងមួយដែរល្អហើយខ្ញុំសរសើរមែនតើខ្ញុំសរសើរឆ្លាមសនេះសរសើរយ៉ាងម៉េចគាត់ប្រវត្តិប្អូនរបស់គាត់ណាខ្លាំងប្រវត្តិខ្លាំងមែនខ្ញុំសរសើរហ្មងត្បិតតែគាត់ដើរចេញពីសង្វៀនយូរហើយមែនណាតែប្រវត្តិល្អមែនតើហើយប្អូនរបស់គាត់អត់ដែរមានរឿងអាស្រូវទេអត់ដែរមានរឿងអាស្រូវទេខ្ញុំស្រឡាញ់តែប៉ុណ្ណឹងកីឡាករក៏មកដេញដើរផឹកស៊ីញ៉ែញ៉ៃល្បីយ៉ាងទៅហើយមិនដែរគេផុសត្រាម៉ារឿងប្របាក់រឿងអីអត់នេះតកោឡៅអញ្ចឹងណាតកោឡៅក៏អត់ដែរគេផុសអីណាក្រលំបាកតោកយ៉ាងអីដែរភីច្រើនគឺដើរប្រឹងហាត់មកឡើងវាយម្ដង4 500រលុយណាលុយគ្នាមួយខែអ្នកធ្វើការអង្គចាក់បាន200 250ហើយកីឡាករវាយម្ដង350 400ហើយប៉ះវាយលេងនៅខារបាវអីមានលុយបន្ថែម1លាននៅវើ60ម៉ឺននេះសិតលុយគេណាយើងទៅវាយម៉ារ៉ាតុងអីទៀតបានលុយរង្វាន់ច្រើនពាននេះ1000ខ្សែក្រវ៉ាត់5000 6000ខ្សែក្រវ៉ាត់ខ្លះឡើងដល់10000អានឹងជាសមិទ្ធផលហើយយើងប្រឹងប្រែងដើម្បីអនាគតរបស់យើងហើយខ្ញុំហ៊ានធានាហ្មងខ្សែរ៉ាដេតមកវិញនេះខ្ញុំធានាដឹងតែលេងខ្សែក្រវ៉ាត់ហើយតែមិនដឹងលេងខ្សែក្រវ៉ាត់អីគីឡូស្រាលមកជុំជើងហើយណាគីឡូ51មានសុករិទ្ធគីឡូ51ហ៊ីមសរៃគីឡូ51ណាសែនរ៉ាដេតគីឡូ51ហើយរើសកីឡាករកម្ពុជាយើងណាមករូបទៀតគឺខំក្លានាមល្មម4ដាក់ថៃមកយកអស់មកនំក្រាក់ជីបក្រោយយកអីគេស្ដាច់ខ្មោចក្រោយយកអីមកតនីមកណាទក់របស់ខ្មែរមកសាហាវណាគីឡូស្រាលកម្ពុជាយើង4នាក់ហ្នឹងពុងតាអង្រួនណាបេះដូងអ្នកគ្រប់ត្រោដាក់លេខខ្សែក្បាត់គីឡូ51មើលវាក៏ក្រៅប៉ណ្ណាខ្សែរ៉ាដេត
ណាសុករិទ្ធណាអឺខាំក្លានាងហ៊ីមសរីបួននេះដាក់មើលអស់ចាបណាបំញាក់សាច់ត្រាក់ត្រាក់គីឡូ51ធ្វើខ្សែក្បាត់ឲ្យអែមមួយមើលនឹងអានេះជាការសំណពររបស់ខ្ញុំណាអញ្ចឹងសារ៉ាដេតសារ៉ាឌីបានទម្លាយរឿងចូលសង្វៀនវិញគឺអ្នកណាចាយចៅមុនបានមុនអ្នកណាចាយចៅក្រោយបានក្រោយអញ្ចឹងតាក់ទងទៅនឹងសាច់រឿងក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយបដាល់ KH សូមជម្រាបលាបាទសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំង